ប so, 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 ch ាទសូមមកគ្រប់ក្នុងជ្រាបសួរទៅដល់ពុកមាយបងប្អូនដែលនិយមតាមតានទស្សនានៅវិឆណែលបា EP បើសិនហេងបាជាទីមេត្រីសូមមកជួយចុចប៊ូតុងបា Subscribe បាក៏ដូចជាជួយចុចប៊ូតុងបា Like នឹងស៊ែដើម្បីទទួលបាននៃបាទអតបត្មីថ្មីថ្មីបាជារៀងរាល់ថ្ងៃ សម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននៅបើគឺហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃប្រហ័ត្រូវនឹងថ្ងៃទី5បើខែតុលាឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើជោគចតរាសីរបស់ខ្លួនប្រចាំថ្ងៃឬក៏ចង់ដឹងអំពីបើក្បួនគុណគូទូទាយ បាទមកថ្មីបងប្អូនណ៎បាទក៏ផ្លេចណាមកតាមដានទស្សនាជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគន់គូទូទាយទៅតាមក្បួនទៅតាមតម្រាសាស្ត្រដោយតទៅបាទយើងឃើញយល់ថាសម្រាប់បាទគឺថ្ងៃនេះផងដែរបាទសម្រាប់ក្បួនទី1ដែលយើងធ្វើការជម្រាបជូនដល់ពុកម៉ែបងប្អូននោះគឺត្រូវជាមួយនឹងក្បួនបាយាមក្រឡាបាទ តើតើជាមួយនឹងបាក្បួនបាយាមក្រឡានិផងដែរបាគឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើតើតើនាថ្ងៃប្រហស្សតើតើនាថ្ងៃទី5ខែតុលាឆ្នាំ2023នេះលោកអ្នកគួរទៅចេញដំណើចោមពេលវេលាណាមួយដែលជាពេលវេលាល្អឬមួយក៏ហៅថាពេលវេលាមាសពេលវេលាប្រាក់ពេលវេលាលៀបពេលវេលាជ័យបាទអញ្ចឹងសម្រាប់បាត់ថ្ងៃប្រហស្ស វេលាពេលព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលវេលាគ្រួថ្នាក់សម្រាប់ពេលពេញពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាធម្មតាដោយឡែកចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាសេរីនិងសម្រាប់ពេលរសៀល ចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាຕົកសោកបាទដោយឡែកចំពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាលៀបជ័យបាទអញ្ចឹងហើយសម្រាប់ពុកម மா បងប្អូនទាំងអស់គ្នាបើយើងធ្វើការត្រួតពិនិត្យមើលបើគឺក្បួនបាយមក rôla បាទយើងប្រកាសជាឃើញយ៉ាងច្បាស់ថា គឺមានពេលវេលាដែលល្អគឺមានពេលវេលាដែលមិនល្អអញ្ចឹងហើយគឺតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការគឺជ្រើសរើសបាទក៏ដូចជាត្រូវតែចេះធ្វើការពិនិត្យមើលពេលវេលាឲ្យបានត្រឹមត្រូវក្នុងការបើចេញដំណើរបាទសម្រាប់ពេលវេលាដែលល្អល្អដែលស័ក្តិសមក្នុងការចេញដំណើរនោះរូមៀនគឺនៅពេលបាល្ងាចបាទគឺនៅពេលពេញពលឺក៏ដូចជាបើនៅពេលបាថ្ងៃត្រង់បាទ សម្រាប់ពេលវេលាទាំងបើគឺបីនេះផងដែរលោកអ្នកអាចនឹងមានលៀបមានជ័យហើយនឹងមានសេរីសុដីពិសេសនោះគឺអាចឲ្យលោកអ្នកនឹងគឺទទួលបាននៅភាពជោគជ័យក្នុងកិច្ចការងារមិនថាជាកិច្ចការងារតូចមិនថាជាកិច្ចការងារធំនោះទេហើយប្រសិនបើចង់បាននៅផ្លែផ្កាធំផ្លែផ្កាច្រើនជាងគេបំផុតនោះក្នុងថ្ងៃបើគឺអឺ ប្រហោះនេះគឺមានតែពេលលងាចតែប៉ុណ្ណោះបាទគឺបាទជាពេលវេលាលៀបពេលវេលាជ័យពេលវេលាមាសពេលវេលាប្រាក់ផងដែរបាទចូលជ្រើសរើសយកពេលវេលាល្អល្អដើម្បីចេញដំណើទាំងអរគ្នាបាទដោយឡែកចំពោះពេលវេលាដែលມັນល្អវិញបើពួកម៉ែបងប្អូនມັນគួរណែនចេញដំណើចំពេលវេលាទាំងនោះនោះទេរួមមានគឺនៅពេលបើប្រឹកគឺនៅពេលបារូសៀលបាទ យើងឃើញថាសម្រាប់ពេលវេលាទាំងប៉ីនេះផងដែរគឺអាចនាំនៅគ្រោះនាំនៅរឿងដែលមិនល្អដែលធ្វើឲ្យโลกអ្នកហ្នឹងគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយឬជាពិបាកក្នុងការបាទជួបនឹងបញ្ហាផ្សេងផ្សេងថែមទៀតផងបាទអញ្ចឹងចូលពិនិត្យមើលក្បួនឲ្យបានត្រឹមត្រូវបាទឲ្យជ្រើសរើសយកពេលវេលាឲ្យបានត្រឹមត្រូវ បាទដើម្បីឲ្យថ្ងៃប្រហស្សទី5នេះគឺមានលៀបមានជ័យមានផ្លែមានប្រការហេញៗជោគជ័យក្នុងកិច្ចកាងារបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទគឺបាទក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងក្បួនក្នុងកាលមើលទゥស្ទាំង8បាទចំពោះក្បួនក្នុងកាលមើលទゥស្ទាំង8បាទសម្រាប់ថ្ងៃប្រហស្ស 5បាក់កៅតូឡាឆ្នាំ2023នេះបាទដូចសារតែថ្ងៃប៉ប្រហយបើយើងឃើញថាគឺមានកម្លាំងគឺប19ប៉ដឹងហើមនោះគឺស្ថិតនៅទិសបូបាទគឺទិសបាខាងបកើតចំតែម្ដងដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវចិត្ត ឬក៏ទៅបំពេញការងារប្រចាំថ្ងៃបបផ្សេងៗបបផងដែរនោះគឺតម្រូវបងប្អូនត្រូវទៅបាយមុខត្រកទឹឺដែលជាដងហៅមរុខប្រចាំថ្ងៃបជាមុនសិនគឺត្រូវទៅបាយមុខត្រកទឹឺបូនេះជាមុនសិនហើយសុំបានបាច់ចេញដំណើរទៅបំពេញការងារតាមក្រចោះបានកាលណាដែលបងប្អូនធ្វើការបាយមុខត្រកទឹឺបូនេះរួចហើយបើមានអីទៅបងប្អូនគឺបានបំពេញកាតព្វកិច្ចមួយដ៏សំខាន់ ដោយបានស្រោបយកនៅតាមពលដោយបានស្រោបយកនៅសរីស្តីស្រោបយកនៅរិទ្ធិអំណាចស្រោបយកនៅរឿងល្អល្អដែលជួបការមកកានជីវិតប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូនផងដែរបាទมันមានអ្វីពិបាកនោះទេដោយក្រនតែតម្រូវពុកម៉ែបងប្អូនបាយមុខតរកទឹះដែលជាដង្ហើមរស់ប្រចាំថ្ងៃបាទគឺទឹះបោនេះបាទរួចហើយស្រោបយកតាមពលហើយយើងចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយនោះគឺជាការស្រាច់តែម្ដងបាទ ជូនលៀបជូនជ័យជូនសរិស្ដីបាទជូនដល់លោកអ្នកដែលអនុវត្តទៅតាមក្បួនទាំងអខនីបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទគឺបាទក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃបាទ តើតើជាមួយនឹងប ਹਾ រសាស្រ្តប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតក្នុងបីឆ្នាំបីជានិមោគគេនេះគឺត្រូវជាមួយនឹងបអស់លោកអ្នកដែលកើតក្នុងបីឆ្នាំជូតបាទរីស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតនីថ្ងៃបាប្រហ័សនីថ្ងៃទី5បាខែតុលាឆ្នាំ2023នេះបាទ សម្រាប់ប្អូនលោកអ្នកដកកោតឆ្នាំជូតបាទដោយសារតែគឺមានបើធាតបើទឹកដោយសារតែមានពងគឺទេវតាប្រុសរិយស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបើល្អជាមសុំមនុស្សទេបាទចេះស្ដាយណាស់នៅក្នុងថ្ងៃនេះផងដែរដោយសារតែចោគចិត្តរិយស័យរបស់ពុកម៉ែបងប្អូនគឺនៅកម្រិតកណ្ដាលឬក៏គេហៅថានៅកម្រិតមសុំ ដូច្នេះហើយតតឹងជាមួយនឹងការរូននៅដំណើរជីវិតស្ថិតនៅលើកំណត់ផ្លូវរដេប្រដប់ម្ល៉េះហើយបកប3ចាត់ចែងបាទគឺអឺរៀបចំកិច្ចការងារបាទក៏ដូចជារៀបចំប្រកាសឲ្យបានល្អទើបគ្មានបញ្ហាដែលអាចចោតកើតឡើងបាទចំពោះកិច្ចការងារការប្រកបកិច្ចការងារនៅក្នុងថ្ងៃនេះលោកអ្នកជួបបញ្ហាຫນួយណៃនិងប្រទាំងប្រទើសច្រើនបន្តិច តែយ៉ាងណាក៏មានបកាបាទគឺរိတ်លូតលាស់សន្សំសន្សំដោយសពមួយដងបាទការធ្វើចំនួនអ្នកប្រកបរបររកសីជួយដោទោះជួយទីចិត្តឆ្ងាយវិញបើពុំសូវជាក៏ប្រសើរស្មើធម្មតាទេ គូមានការប្រយុទ្ធប្រយែងបន្តិចតើបាទអឺបាទព្រោះតែបើមានបើក្រុមមនុស្សគឺចាំតែបើផ្ដួលរំលំដោយក្តីជំនាននេះផងដែរបាទដោយឡែកចំពោះបញ្ហាគឺសេចក្ដីស្នេហាប្រុសស្រីកុមកប3លេញមេះមកច្រើននាំកើតតែរឿងរាវសៅម៉ងមានតែបញ្ហាប្រទែងប្រទើសជាមួយគ្នាតែប៉ុណ្ណោះបាទ អញ្ចឹងនេះឯងគឺជាច وق ចតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង3ឆ្នាំជូតរិស័យក្នុងថ្ងៃប្រហ័សទី5នេះបាទខ្ញុំបាទក៏សូមធ្វើការទំលុះទំលាយនៅជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុង3ឆ្នាំឆ្លើបាទរិស័យរបស់អស់លุงអ្នកដែលកើតឆ្នាំឆ្លើនាថ្ងៃប្រហ័ស នាថ្ងៃទី15ខែតុលាឆ្នាំ2023នេះបាទសម្រាប់ឆ្នាំឆ្លៅបងយើងឃើញថាគឺមានបាត់ធេតដីគឺមានពងគឺបំមនុស្សប្រុសរាសីរបស់ពុកម៉ែបងប្អូននោះឃើញថាគឺតលាក់ស្រុតចុះផងដែរបាទជាស្ដីណាស់ដោយសារតែថ្ងៃនេះឌូងចិត្តរាសីរបស់ពុកម៉ែបងប្អូនគឺមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺតលាក់ស្រុតចុះដូច្នេះហើយ បើលោកនេះមិនធ្វើអ្វីដែលធ្វើប្រហែសឬមិនប្រមាតកិច្ចការងារចំពោះមុខនោះក៏ពុំមានបញ្ហាអាក្រក់កើតឡើងនោះឡើយចំពោះកិច្ចការងារនៅក្នុងថ្ងៃនេះបើតួបីធ្វើໄວក៏ដោយលោកនេះតោងតែងចេះគិតឲ្យបានគ្រប់ជ្រុងជ្រោយតើគ្មានពាក្យថាត្រូវមកដេកសោកការនៅពេលក្រោយ ចំពោះការធ្វើចំនួននៅក្នុងថ្ងៃនេះដែរដោយសារតែដូចចតារិស្សីឃើញថាឆ្លើស្រុតចោដោយនេះហើយចំពួរអ្នកប្រកបរបររកស៊ីជួញដូរមុខចំនួនឆ្ងាយចិត្តមានការប្រែប្រួល២ល្អមុខអក្រក់ច្រើនដូច្នេះគួរមានការប្រយ័តប្រយែងឲ្យបានខ្លាំងខ្លាបាទដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាប្រោស្រ័យកំឡក់ក្រមុំ គុំចង់លលេងនឹងលបែងកម្មគុណប្រយ័ត្នកើតនៅរឿងធំគ្មាននរណាជួយកើតបានអញ្ចឹងនេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីក្នុងបាត់ថ្ងៃបាប្រហ័សទីបា5នេះបាទខ្ញុំបាទក៏សូមធ្វើការគណគូទុតិយ៍នៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងរបស់លោកអ្នកដែលកើតនៅក្នុង គឺឆ្នាំបកខាលវិញម្ដងបាទចម្ពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំខាលនាលបាថ្ងៃបាប្រហ័សទី5បកខែបាតុលាឆ្នាំ2023នេះដោយសារតែបើគឺបើឆ្នាំខាលមានបើធឺគឺមានពងគឺយ៉កស្រ័យរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺខ្ពស់ត្រដៅត្រដំបាទ សម្រាប់ការរូននៅទាំងបរិភោគទាំងស្ត្រីការរូននៅលោកអ្នកត្រូវចេះចាត់ចែងកិច្ចការងារនឹងបប្រកាសឲ្យបានល្អទៅពមានអវ័យនំឲ្យរេតប៉ុនភីបលំបាក់លំបានងារទៅក្រៅបាទចំពោះកិច្ចការងារនៅក្នុងថ្ងៃនេះផ្ដាល់ជាលទ្ធផលបាទល្អល្អសម្រាប់លោកអ្នកសម្រុកបំពេញកិច្ចការងារឬក៏ផ្ដើមបំពេញកិច្ចការងារអវ័យមួយ នៅថ្មីថ្មីព្រោះតែផ្លៅការដែលហូចមកវិញក៏គួរជាទីពេញចិត្តផងដែរបាទដោយឡែកការធ្វើជំនួយចំពោះអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះការចែងធ្វើជំនួយមិនថាផ្លូវគោមិនថាផ្លូវទឹកមិនថាផ្លូវអាកាសក៏តែងតែមានការបាភាពបសុខដុមហើយផលកំរៃធៀបសោតក៏បានក្រន់បំពេញបំពង់បាចិនេះបាទ ដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាប្រុសស្រីកុំក៏បីយកភៀកប្រកាយប្រក័ណ្ឌដាក់ខ្លួនច្រើននោមតកើតនៅរឿងសៅម៉ងចោមពូគ្នាតែប៉ុណោះបាទអញ្ចឹងនេះគឺជាច وق ចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំខាលរិស័យក្នុងថ្ងៃប្រហ័សទី5នេះបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបបុកមកឯងបងប្អូនដែលកើតនៅក្នុងបាទគឺបើឆ្នាំថោះវិញម្ដងបាទចំពោះរិស្សីរបស់លោកអ្នកដែលកើតឆ្នាំថោះនាងថ្ងៃប៉ប្រហែលទី5ខែតុលាឆ្នាំ2023នេះដែរសម្រាប់ឆ្នាំថោះបាទនៅក្នុងបើថ្ងៃនេះយើងឃើញថាឆ្នាំថោះមានពងគឺ អឺជាបាទមនុស្សបាទស្រីហើយមានធាតគឺធាតឈើបាទរិស័យក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែត្រដឹមបាទដោយសារតែថ្ងៃនេះយើងឃើញថាយីអូនល្អរិស័យល្អដូច្នេះហើយការធ្វើអ្វីមួយគឺងាយបាទគឺអឺងាយផ្លៀងផ្្លាត់តិចតួចតែប៉ុណ្ណោះហើយបើធ្វើໄວក៏តែងតែជឿនលួនសន្សំសន្សំទៅមុខជានិចបាទ ទោះបីជាយ៉ាងណាក៏ដោយការធ្វើដំណើលទៅប្រយ័ត្នបញ្ហាមិនល្អរត់ចូលនាំពិបាកតុបតុលនឹងកិច្ចការងារក្នុងថ្ងៃនេះបើលោកនេះបើចង់ស្រាវជ្រាវចិត្តធ្វើអ្វីមួយតែងទៅទទួលផលប្រយោជន៍មកវិញនៅពេលក្រោយជានិច្ចបាទ ចំពោះការធ្វើចំណួយសម្រាប់អ្នកប្រកបរបរโรคសីជួយដោມັນថាទីចិត្តឆ្ងាយតែទៅហូចផ្លែបការនឹងប្រមូលផលចំណេញវិលត្រឡប់ចូលផ្ទះវិញគួរជាទីបកកដៅបាទលើលាវចំពោះបញ្ហាគឺសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំមានភៀបអាយម្លែមនឹងស្រស់ស្រាយចំពោះគ្នាជាប្របទៅយះបាទអញ្ចឹងនេះអែងគឺជាជោគជតារាសីរបស់បងប្អូនដែលកើតឆ្នាំថ រិស្សីក្នុងថ្ងៃព្រហស្បតិ៍ទី5នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់បើឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ុកម៉ាយបងប្អូនដែលកើតនៅក្នុងបើឆ្នាំបរងវិញម្ដងបាទចម្ពោះរិស្សីរបស់លោកអ្នកដែលកើតឆ្នាំរងនាថ្ងៃព្រហស្បតិ៍ ត្រូវនៅថ្ងៃទី5បើខែបើតុលាឆ្នាំ2023នេះផងដែរបាទដោយសារតែបើថ្ងៃនេះបើឆ្នាំរងគឺមានធៀបមីដល់សារតែឆ្នាំរងគឺមានពងគឺបើតេវតាប្រុសរិស្ស័យរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរបាទជាក់ស្ដែងណាស់នៅក្នុងថ្ងៃនេះសម្រាប់បើការរូននៅរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរង បាទឃើញថាលោកអ្នកនឹងជួបនៅបញ្ហាអវ័យមួយដែលត្រូវបាទចេះត្រៀមទបតលឲ្យបានល្អទើបគ្មានបញ្ហាបំល្អបាទដែលអាចចោតកាត់ឡើងផងដែរបាទដោយឡែកចំពោះកិច្ចការងារទូបីធ្វើអវ័យក៏បីមានការបាទគឺធ្វើចាត់ឲ្យត្រជាក់ទៅគភៀនបាទពៀកថាបាទអក្រក់ឈានជើងចូលកើតបាទ ដោយឡែកចំពោះការធ្វើចំនួនសម្រាប់អ្នកប្រកបប្របរោគស៊ីជួយដោមានការតិញចូលមានការលក់ចាញ់ក្រន់កំរើបន្តិចវិញហើយបើចង់រោគស៊ីចូលហ៊ុនជាមួយនឹងអ្នកដទៃក៏មានភារកល្អប្រសើរផងដែរតែត្រូវត្រួតពិនិត្យសមាជិកឲ្យបានត្រឹមត្រូវប្រយ័ត្នត្រូវចាញ់បោកគេបាទ ដោយឡែកចំពោះបញ្ហាគឺសក្តិសណាហាប្រស្រ័យកំឡោះក្រមុំមានការប្រឆាំងនិងចង់ចាញ់ចង់ឈ្នះគ្នាច្រើននាំឲ្យកើតការរកកម្មចិត្តមិនតិចនោះឡើយបាទអញ្ចឹងនេះឯងគឺជាចុកចតែរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំរងរិស័យក្នុងថ្ងៃប្រហែលត្រូវនៅថ្ងៃទី5នេះបាទ ខ្ញុំបាទក៏សូមធ្វើការគន់គូទុតិយ៍នៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបើគឺបើឆ្នាំបើមិនសាញ់វិញម្ដងបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមិនសាញ់នីបើថ្ងៃបើប្រហែលនីថ្ងៃទី5បើខែតុលាឆ្នាំ2023នេះ លោកអ្នកដែលកើតនៅក្នុងបាទគឺឆ្នាំអស្សាញមានធាតភ្លើងមានពងគឺបមនុស្សប្រុសរិយស័យរបស់ពួកម៉ែបងប្អូននោះក៏ឃើញថាគឺល្អជាមនុស្សនោះទេបាទការរុណនៅនេះពេលវេលាបាទកន្លងមកនេះលោកអ្នកទទួលរងនឹងការហត់នឿយមលហើយត្រូវចេះមានការតស៊ូត្រូវចេះមានការអត់ធ្មត់បន្តិចទៅលល្អប្រសើរ ចំពោះកិច្ចការងារចំណែកអ្នកប្រកបកិច្ចការងារជាមន្ត្រីរាជការជាបុគ្គលិកក្រមហ៊ុនឯកជនវិញមានការប្រទាំងប្រទើជាមួយនឹងមិត្តភ័ក្ដិបន្តិចបើចូលប្រយ័តកើតចំនួនវិវាទបើកើតមិនឡើងការធ្វើចំនួនអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរមានការជឿនលឿនទៅមកក្រន់ក៏ប្រសើរឡើងវិញហើយរឿងរ៉ាវអាក្រក់ទាំងឡាយ ដែលធ្លាប់មានកាលពីមុនមកក៏ត្រូវបានរលត់រលាយទៅឆ្ងាយតាមកាលវេលាផងដែរបាទដោយឡែកចំពោះបញ្ហាបាទសម្ព័ន្ធភាពស្នេហាប្រស្រ័យកំឡោកក្រមុំកំពុងតែមានការបាក់ខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់មានការកឹកហួព្រមដែនច្រើនបាទ អញ្ចឹងនេះឯងគឺជាជោគចិត្តរិស្ស័យរបស់លោកអ្នកដែលកើតនៅក្នុងបាទគឺបើឆ្នាំមសាញ់រិស្ស័យក្នុងថ្ងៃប្រហ័សទី5នេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយនៅជើងលេខសម្រាប់ឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ុកម៉ែបងប្អូនដែលកើតនៅក្នុងបាទគឺឆ្នាំបមមីបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមមី លឿថ្ងៃប្រហ័សទី5ខែតុលាឆ្នាំ2023នេះផងដែរសម្រាប់ឆ្នាំមមីគឺយើងឃើញថាមានធៀបភ្លើងយើងឃើញថាមានពងគឺเทวดាស្រីរីស័យរបស់ពុកម៉ែបងប្អូនក្នុងថ្ងៃនេះឃើញថាគឺល្អជាមសុំនោះទេបាទសម្រាប់ថ្ងៃនេះផងដែរយើងឃើញថាបើជាស្រីនៅក្នុងថ្ងៃប្រហ័ស បាទគឺមិនត្រូវឆាប់បាទគឺត្រជាស្រាលជឿຕົកចិត្តគេពេកនោះឡើយព្រោះបើកាលណាឆ្លោះឆ្លោយធ្លាក់ក្នុងគ្រោះចាញ់បោកគេហើយมันងាយស្ដាឡើងវិញនោះទេបាទចំពោះកិច្ចការងារនៅក្នុងថ្ងៃនេះបើទោះបីធ្វើໄວក៏ដោយឃើញថាដំណើរការมันល្អប្រសើរធម្មតានោះទេពិសេសធ្វើច្រើនក៏ច្រើនថែមទៀតបាទ កាត់វចំនួនការប្រកបរបររុកស៊ីជួយដੋឃើញថាជួបបញ្ហាប្រតាំងប្រទើនិងពិសេសឲ្យប្រយ័ត្នចំនួនវាដែលអាចកើតមានឡើងដោយប្រការណាមួយបាទដោយលាយចម្ពោះសក្តិស្នេហាណាស់ចម្ពោះសក្តិស្នេហាប្រស្រ័យកំឡោះក្រុមឯនេះវិញឃើញថាក្នុងរយៈពេលនេះមានភាពស្និស្សស្នាលដោយប្រក្រតីมันមានអវ័យជា បាទការរកកម្មចិត្តគូឲ្យកត់សម្គាល់នោះឡើយបាទអញ្ចឹងនេះឯងគឺជាចុកចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីរិស័យនេះថ្ងៃហ្នឹងបាទនារថ្ងៃបើប្រហែលទី5នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបើជើងលេខបន្តជូននៅឆ្នាំបើកំណត់ជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូន បដិការនៅក្នុងបើគឺឆ្នាំបសម្ម៉ែវិញម្ដងបាទរិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំម៉មែនាថ្ងៃព្រហស្បតិ៍ទី5ខែតុលាឆ្នាំ2023នេះផងដែរបាទចំពោះបលោកអ្នកដែលកាត់ឆ្នាំម៉មែយើងឃើញថាមានធ ਿਤ មាសយើងឃើញថាមានពងគឺតេវតាស្រីរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺឡើងខ្ពស់ត្រដែត្រដឹមតែម្ដងបាទ នៅក្នុងថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អៗឲ្យសบายចិត្តសบายកាយនិងមានបើគឺចុកលៀបធំធំផងដែរចំពោះកិច្ចការងារទូសលោកអ្នកប្រកបកិច្ចការងារឲ្យក៏ដោយបើក៏អាចចាប់ផ្ដើមពេញដៃពេញជើងឡើងវិញហើយសម្រាប់ការធ្វើចំនួនចំពោះអ្នកប្រកបរបរជំងឺជួយដូរវិញឃើញថាជួបការលំបាកក្នុងការរកផលចំណូលបន្តិច ព <mí> ្រោះតែមានការប្រជែងគ្នាច្រើលហើយពិសេសប្រយ័ត្នមានចំនួនវិបត្តិព្រោះតែការដណ្ដើមអតេតិជនគ្នាបាទចំពោះបបញ្ហាគឺសេចក្តីស្នេហាប្រុសស្រីមានភៀភុយស្រួយចំនួនវិបត្តិណាស់ហើយបើចេះអត់អោនលុយគ្នាខ្លះៗទៅបអាចកើតអំពីរឿងរ៉ាវចម្រងចម្រាស់ទាំងពួងទៅរួចបាទ ចឹងបន្ទីឯងគឺជាជោគជ័យតារាសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំមកម្ល៉េះរាសីសម្រាប់ថ្ងៃប្រហ័សទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទូទាយនៅជើងលេខសម្រាប់ឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទលោកអ្នកដែលកើតក្នុងបីឆ្នាំវកបាទរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំវក សម្រាប់ថ្ងៃប្រហោះបាទសម្រាប់ថ្ងៃទី5នីខែតុលានីឆ្នាំ2023នេះបាទឆ្នាំវកមានធាតដែរឆ្នាំវកមានពងគឺយះប្រុសរិយស័យរបស់ពុកម៉ែបងប្អូននោះឃើញថាគឺតម្លាក់ស្រុតចោផងដែរបាទការរູ້នៅโลกเนี่ยบ่ចង់บ่ពឹងពៈឬក៏ខ្ជិឲ្យវៃមួយពីសំណាក់អ្នកដតី ទោះបីបបបានបាទគឺក៏ពិតមែនតែក៏មកបាទគ្រប់បាទដោយបំណងនោះក៏มันមាននោះទេបាទចំពោះកិច្ចការងារយើងឃើញថាការប្រកបបកិច្ចការងារបាទទោះបីធ្វើអ្វីតែងតែមានការរាំងស្ទះនិងមិនសូវជាសម្ដ្រាច់ដោយបំណងប៉ុណ្ណានោះទេក៏បីមានការប្រយ័តប្រយែង ការធ្វើចំនួនអ្នកប្រកបរបររោគសេរជួញដោបាទឃើញថាជួបផលលំបាកក្នុងការរោគផលចំនួនហើយការបើជួញទីចិត្តឆ្ងាយក៏កើតមានទិភាពបើសៅมองច្រើនថែមទៀតផងបាទដោយឡែកចំពោះបញ្ហាគឺសក្តិស្នេហាប្រស្រ័យកំឡោះក្រមុំឃើញថាបើគឺជួបរឿងបើល្ងាយណាយបើច្រើនលុកលុយ ហើយពិសេសងាយកើតនៅជំនួសវិបត្តិថែមទៀតផងបាទដោយឡែកបាទនេះគឺជាបាឌួងចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំបាវកបាដោយឡែកសម្រាប់ឆ្នាំជាបន្តទៅទៀតគឺឌួងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបាទគឺបីឆ្នាំបារកាវិញម្ដងបាទបើយើងបកមកមើលរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរកា ប koo ាទដែលលោកគ្រូបានធ្វើការគូនគូទូទាយសម្រាប់ថ្ងៃប្រហោះសម្រាប់ថ្ងៃទី5ខែតុលាឆ្នាំ2023នេះផងដែរបាទដោយសារតែឆ្នាំរកាពុកម៉ែបងប្អូនឃើញថាគឺមានធៀបដែរយើងឃើញថាមានពងគឺយះប្ររីស័យរបស់ពុកម៉ែបងប្អូនក្នុងថ្ងៃនេះគឺបាលស្ថិតនៅកម្រិតបាលល្អជាមោស្រមនោះទេបាទ នៅក្នុងថ្ងៃនេះលោកអ្នកត្រូវរែកពនភៀបលំបាក់លំបិននិងរែកពនភៀបស្មកស្មានច្រើនតែយ៉ាងណាបើលោកអ្នកអត់ធ្មត់ក៏តែងតែទទួលផលល្អល្អមកវិញបើផងដែរបាទចំពោះកិច្ចការងារចំពោះការធ្វើចំនួនអវ័យ1ធ្វើការងារអវ័យ1បើគឺលោកអ្នកមិនត្រូវឆាប់ជឿសំដីបាទគេនោះឡើយប្រយ័ត្នជួបផលលំបាក់អវ័យ1 ត្រូវបដោះស្រាយនៅគ្រាខាងមុខបាទការធ្វើចំនួនសម្រាប់អ្នកប្រកបប្រពរបរកស៊ីជួញដូរបើឃើញថាការរកផលកំរាយມັນត្រូវលោបលននោះឡើយបើពុំនោះទេប្រយ័ត្នបានបាត់ដៃតទៅវល់ត្រឡប់ចូលផ្ទះវិញនៅឡើយចំពោះបញ្ហាគឺសេចក្តីស្នេហាប្រុសស្រីក្នុងពេលវេលានេះវិញ មានដំណើរការថយក្រោយនឹងមានបាកាចំនួនវិបត្តិគឺបាច្រើនណាស់ផងដែរបាទអញ្ចឹងបាទនេះឯងគឺជាជោគជាតារាសីរបស់លោកអ្នកដែលកើតឆ្នាំរកាឬសីក្នុងថ្ងៃប្រហ័សទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទូទាយបកស្រាយនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំចបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចបាទនាលថ្ងៃប្រហោះនាលថ្ងៃទី5ខែតុលាឆ្នាំ2023នេះផងដែរបាទសម្រាប់ឆ្នាំចមានធៀបដៃសម្រាប់ឆ្នាំចមានពងគឺយកស្រីរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទ ជាស្ដីណាស់តតើងជាមួយនឹងការរូននៅដំណើរជីវិតរបស់លោកអ្នកតកោតឆ្នាំចមិនឃើញថាទៅຫນ້າមុខណាក៏បីមានការប្រយុទ្ធប្រយាយມັນអាចប្រមាទបាននោះទេព្រោះអាចចេះឥទ្ធិពលអាក្រក់ណាមួយមកវិញផងដែរ ចំពោះកិច្ចការងារក្នុងបាទថ្ងៃនេះលោកអ្នកគួរប្រយ័ត្នប្រយែងរឿងបាទឯកសារឬក៏កិច្ចការងារផ្សេងផ្សេងព្រោះងាយភ្លាំងភ្លាត់និងបាត់បង់ជាងសពមួយដងបាទសម្រាប់ការធ្វើចំនួនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការរកផលចំណូលជួបបสถานភាពតាមតាំង បបន្តិចតែយ៉ាងណាប្រាក់ចំណូលមានការហូរចូលមួយមួយក្រាន់ចិញ្ចឹមឆ្នាំបាយចိនិតបាទដោយឡែកចំពោះឃើញថាបញ្ហាគឺសេចក្តីស្នេហាប្រព្រឹត្តបាទកុំកបបីយកភាពប្រចាយប្រចាំដាក់ខ្លួនច្រើលប្រយ័ត្ននោមតែកើតនៅរឿងរ៉ាវរកម្មរកោះតែប៉ុណ្ណោះបាទអញ្ចឹងនេះឯងគឺជាជោគជតាឫស័យរបស់លោកអ្នកដែលកើតឆ្នាំចរឫស័យក្នុងថ្ងៃព្រហស្បតិ៍ ទី5នេះបាទខ្ញុំបាទក៏សូមធ្វើការបបោស្រាយនៅបាឌួងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបាអស់លោកអ្នកដែលកើតឆ្នាំបាចោបាឆ្នាំបាគឺបាកុលវិញម្ដងបាទ ដោយល ਾਇ ចម្ពោះលោកអ្នកដែលកើតឆ្នាំកុល달ឆ្នាំបន្ទាប់ពីឆ្នាំចបាទឃើញថារិស្ស័យក្នុងថ្ងៃបាទគឺប្រហោះទី5ខែតុលាឆ្នាំ2023នេះផងដែរឆ្នាំកុលមានធាតទឹកឆ្នាំកុលមានពងគឺបាទមនុស្សស្រីរិស្ស័យរបស់ពុកមាយបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចុះផងដែរបាទ ជាស្ដ рай ណាសម្រាប់ថ្ងៃនេះលោកអ្នកជួបនៅបញ្ហាលំបាក់នៅរែកប៉ុនបាទគឺចំនួនអ្នកដតៃមួយចំនួនធ្វើឲ្យមិនសូវជាសកស្រួលចាត់ប៉ុន្មាននោះឡើយចំពោះកិច្ចការងារការប្រកបកិច្ចការងារឃើញថាជួបស្ថានភាពលំបាក់ហើយពិសេសងាយកើតជាកំហុសនាំត្រូវពិបាកក្នុងការទប់ទល់ថែមទៀតផងបាទ សម្រាប់ការធ្វើបើចំនួនអ្នកប្រកបប្របរោគស៊ីជួយដੋມັນត្រូវធ្វើໄວដោយយកបាទគឺការតក់ក្រហល់បាទចង់បានភ្លៀមភ្លៀមបាទនោះទេពិសេសការបណ្ដាក់តុនរោគស៊ីប្រយ័តជួបរឿងសយអស់ប្រាក់ពីខ្លួនត្រូវមកដេកសោកស្ដាយ ការធ្វើដំណើរឆ្ងាយចិតបាឃើញថាជួយបាជួយយកអាសាអ្នកដតីពុំសូវល្អទេប្រយ័ត្នយកបាអគុណបដោតទោសមកវិញតែប៉ុណ្ណោះបាដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាប្រស្រ័យកំឡោកក្រមុំមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវិតឈានដល់ការបែកបាក់គ្នាមួយដែលអាចកើតមានឡើងបា ចាំនេះឯងគឺជាចោគចតារេស័យរបស់លោកអ្នកដែលកើតឆ្នាំកុលរេសីនាថ្ងៃបរិហ័សទី5នេះបាទសម្រាប់បកាបើច្រៀបជូននៅបាទគឺបាហោរាសាស្ត្រប្រចាំថ្ងៃបាទដែលត្រូវជាមួយនឹងថ្ងៃបរិហ័សទី5ខែតុលាឆ្នាំ2023នេះផងដែរគឺត្រូវបានបញ្ចប់បាទសូមពុកម៉ែបងប្អូនដែលកុំត្រូលរូបខ្ញុំបាទនោះ សូមបើជួយចុចប៊ូតុងបើ Subscribe បើក៏ជួយចុចប៊ូតុងបើ Like នឹង Share ដើម្បីទៅទទួលបាននៅបើអត្បតថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ជិះក្បួនគុណគូទូទាយដែលខ្ញុំបាទក៏តែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទ ពីខ្ញុំបាទបៃអ៊ីភីបសុសហេងកសោមអរគុណនឹងសូមមកជ្រាបលាយើងនឹងវិលមកជួបគ្នានៅអ ઠવા តឡល្អអ ઠવા តថ្មីថ្មីបាក់ក្រោយក្រោយទៀតបាទសូមបអរគុណ